ចាសួស្តីអ្នកទាំងអស់គ្នាសុខសប្បាយអត់សប្តាហ៍នេះចាហើយថ្ងៃនេះដែរគឺខ្ញុំចង់នាំឲ្យអ្នកទាំងអស់គ្នាបានស្គាល់នៅកន្លែងថ្មីថ្មីមួយទៀតហើយដែលមានម្ហូបឈ្ងុយឆ្ងាញ់ហើយថែមទាំងមានកន្លែងដែលស្រស់ស្អាតបើថាមានលក្ខណៈជាគ្រួសារវិញចាពិតជាអស់ទាស់តែម្ដងវាលក្ខណៈ private មកទៅស្អាតធម្មជាតិចាមើលទៅតាមរូបភាពហ្នឹងវីដេអូដែលនាងខ្ញុំបានបង្ហាញហ្នឹងក៏អ្នកទាំងអស់គ្នាអាចឃើញដែរហើយបើនិយាយពីកន្លែងនឹងវិញគឺមានអាងហែលទឹកមានជាដូចជាតូងដែលយើងអាចអង្គុយយោលេងសប្បាយតែម្ដងហើយបើមើលទៅសួនគេស្អាតមែនទែនសិតតែពណ៌បៃតងតែម្ដងអ្នកនរអគ្នាហើយបើកន្លែងនេះដាក់ឡានចំណតឡានរបស់គេវិញពិតជាអស្ចារ្យដោយសារធំដាក់ឡានបានច្រើនចាហើយកន្លែងរបស់គាត់នោះគឺទាំងអស់តែម្ដងដីដូចជា3 4ហិកតាណោះអ្នកនរអគ្នាគឺស្អាតមែនទែនហើយមើលដេកករបស់គេក៏ស្អាតដែរចាហើយមើលនេះមានដូចជារទេះចាមានតាំងពីរបស់បុរាណខ្មែរយើងទៀតផងហើយចានេះគឺច្រកចូលទៅអាងហែទឹកណាអ្នកនរអគ្នាគឺសម្បូរទៅដោយផ្កាពិតជាស្អាតមែនទែនអ្នកនរអគ្នាមើលនេះចាមានផ្កាគ្រប់ម៉ូតតែម្ដងចាហើយបើអាងហែទឹកវិញណាចុះទៅដល់ទឹកព្រះជាម្ចាស់ហើយត្រជាក់ចង់កក់តែម្ដងទឹកថាច្រឡំទៅងូតពេលចាំមេឃភ្លៀងអីណាអ្នកទាំងអស់គ្នាប្រកាសជាញាក់សាច់ចិត្តមិនខានទេចាត្រជាក់យកតែមែនទែនតែម្ដងចាអូខេត្រឡប់មកមើលម្ហូបវិញអ្នកទាំងអស់គ្នាគឺយើងកំងអានេះកាប់ទៅយកពីផ្ទះទៅឯងអ្នកទាំងអស់គ្នាញោមទៅយើងចេះជាមួយនឹងមន់ណាចាមន់ស្រែយើងនឹងហើយបានហៅពងទាកម្មបមាជាមួយនឹងបន្លែពិតជាឈឺឆ្ងាញ់មែនតើគាត់ធ្វើទៅមានជាតិតែម្ដងហាងមួយនឹងឯងអ្នកទាំងអស់គ្នាចាហើយបន្លែរួយមានច្រើនគ្រប់មុខតែម្ដងហើយមុខម្ហូបមួយនេះវិញគឺជ្រូកព្រៃអ្នកទាំងអស់គ្នាមជូរក្រាក់ជ្រូកព្រៃពិតជាឆ្ងាញ់មែនតើខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នាញ៉ាំណាហើយមួយឆ្នាំនេះគឺតម្លៃតែ 50,000 រៀលទេអ្នកទាំងអស់គ្នាឆ្ងាញ់មែនតើហើយមានក្រងមានអីទៀតពិតជាឆ្ងាញ់ហៅបាយមួយឆ្នាំចឹងមកហើយបន្ទាប់មកទៀតគឺក៏ហៅមន់ដុតមួយទៀតដុតទៅយងចេកឆ្ងាញ់មែនតើអរគុណអ្នកទាំងអស់គ្នា